តសវិជនជាតិទីគរុបអបនិយោរដ្ឋមន្ត្រីសោសុខាបញ្ជីឲ្យផ្នែកពីនេះនិងពីនិតរិទ្ធជនគ្រប់ប្រភេទដែលបំពែកភ្លើងខុសបច្ចេកទេសពិសេសភ្លើងស៊ីរ៉ែនឬភ្លើងផ្កាដែលធ្វើឲ្យចាំងភ្នែកដល់អ្នកដុតទីនិងមានហានិភ័យនៅពេលបើកបរការថ្លែងយ៉ាងដូច្នេះរបស់អបនិយោរដ្ឋមន្ត្រីសោសុខាបានធ្វើឡើងក្នុងឱកាសអញ្ជើញដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារស្វត្ថិភាពចរាចរណ៍ផ្លូវគោកឆ្នាំ2023និងលើកទិសដៅបន្តនៅព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2024 លោកអភិសន្តិបណ្ឌិតសុខាអនុរដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงហាផ្ទៃនឹងជាប្រធានគណៈកម្មាធិការជាតិសวัสดิភាពចរាចរផ្លូវគោក បានដាក់ប័ណ្ណបញ្ជាឲ្យផ្នែកពីនេយនិងពីនិតរដ្ឋយន្តគ្រប់ប្រភេទដែលបំពាក់ភ្លើងខោលលក្ខណៈបច្ចេកទេសពិសេសការបំពាក់ភ្លើងស៊ីរ៉ែនឬភ្លើងฟ้าដែលធ្វើឲ្យចាំងភ្នែកដល់អ្នកដំទីនិងមានហានិភ័យនៅពេលបើកបរនៅក្នុងឱកាសអញ្ជើញដឹកនាំកិច្ចប្រជុំបូកសរុបលទ្ធផលការងារសវត្ថិភាពចរាចរណ៍ផ្លូវគោកឆ្នាំ2023និងលើកទីដៅបន្តនៅព្រឹកថ្ងៃទី7ខែកុម្ភៈឆ្នាំ2024លោក អបអនីជូលរដ្ឋមន្ត្រីសុខាបានដាក់បដបញ្ជាដោយត្រង់ទៅកាន់ស្ថាប័នការិយាភិបាលរាជធានីខេត្តទាំងអស់ត្រូវអនុវត្តការងារនេះប្រកបដោយប្រសិទ្ធភាពខ្ពស់ លោកអភិសន្តិបណ្ឌិតសុសខាបានអះអាងថាការបំពែកភ្លើងខុសបច្ចេកទេសទាំងភ្លើងฟ้าនិងភ្លើងក្រហមខៀវដោយភ្លើងស៊ីរ៉ែនរបស់សមត្ថកិច្ចតែងតែកើតមានឡើងនៅលើរថយន្តដឹកទំនិញធុនធំហើយកន្លងទៅលោកឃើញនិងជួបរថយន្តទាំងនោះផ្ទាល់នៅពេលធ្វើដំណើរតាមបណ្ដាខេត្ត ក្រៅពីការបំពាក់ភ្លើងខោលលក្ខណៈបច្ចេកទេសលោកអបអនីយុរដ្ឋមន្ត្រីសោះសុខាបានណែនាំឲ្យពិនិត្យមើលរទ្យុនទាំងឡាយពិសេសរទ្យុនដឹកទំនិញធន់ធំដែលបិទស្ទីកឃ័រអសឬរូបភាពផ្សេងៗនៅលើកញ្ចក់ឬដាក់វាំងននដែលធ្វើឲ្យបាំងគំហើញនៅពេលបើកបរហើយជាកត្តាងាយរងគ្រោះដល់អ្នកដីតីតាមដងផ្លូវ អបនយោបាយរដ្ឋមន្ត្រីសុខាបានមើលឃើញថាកង្វល់ទៅស្ដងកានគរបាលរាជភ្និខេត្តអនុវត្តការងារនេះបានល្អហើយប៉ុន្តែហាក់មិនទាន់មានប្រសិទ្ធភាពឬអះទាំងស្រុងនៅឡើយទេពលលោកនៅបន្តឃើញមានការដាក់វាំងណនឬបិទអសោឬរូបភាពផ្សេងផ្សេងដែលផ្ទាល់តែម្ដងហើយពេលខ្លះបើកាត់កុលដៃសមត្ថកិច្ចតែម្ដងដូចនេះត្រូវពង្រឹងការយកចិត្តទុកដាក់លើការងារនេះឡើងវិញនៅគ្រប់កុលដៃ តាមលោកអភិសន្តិបណ្ឌិតសុសខាការអនុវត្តវិធីនការទាំងអស់នេះគឺសំដៅកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែលនៅតែជាបញ្ហាប្រឈមនៅក្នុងសង្គមនីពេលបច្ចុប្បន្ននេះដោយលាយការរិទ្ធបន្តឹងច្បាប់ត្រួតពិនិត្យសារធារាស្ត្ររបស់ ក៏ត្រូវតែបន្តអនុវត្តឲ្យបានព្រមព្រំគ្នាផងដែរសូមជម្រាបថាយោងតាមប្របេកាអនុគណៈកម្មការទី2នៃគណៈកម្មាធិការជាតិសวัสดิភាពចរាចរផ្លូវគោកបានឲ្យដឹងថាឆ្នាំ2023មានគ្រោះថ្នាក់កើតឡើងសរុបចំនួន3317លើកយុបចំនួន55%ដែលបានបណ្តាលឲ្យមនុស្សស្លាប់ចំនួន1590នាក់និងរថយន្តបំផ្លាញចំនួន4515នាក់ក្នុងនោះរបួសធ្ងន់ ចំនួន2766នេះក្នុងមូលហេតុបង្កគ្រោះថ្នាក់រួមមានបើបលល្មើសលបឿន41%ມັນគ្រប់សិត22%ມັນប្រកាសស្ដាំ9%បាត់9%ប្រជែងគ្រោះថ្នាក់7%កតាយានចំនួន5%ស្រវឹង3%ភ្លើងសញ្ញា1%សុខភាពងើងុយ1% និងកតាអកាសធាតុ1%ក្នុងចំណោមអ្នកស្លាប់ជាអ្នកជិះម៉ូតូចំនួន80%ដែលនៅក្នុងនោះគឺ1279លើ1590អ្នកមានអ្នកមិនពាក់មួកសុវត្ថិភាពចំនួន69%ពោលគឺ888លើ1276អ្នក